ពេលសួរស្ដីអ្នកទាំងអស់គ្នាដែលកំពុងតែទស្សនាតាមដានហើយរៀនបកប្រែកាសែតទាំងអស់គ្នាបន្តមេរៀនការពីថ្ងៃម្សិលមិញបន្តទៀតម្សិលមិញយើងបកប្រែកាសែតបាទកាសែតខ្មែរថាមកថ្ងៃនេះក៏កាសែតខ្មែរថាមដែរដែលចុះផ្សាយប្រមាណថ្ងៃមុននេះយើងមកបកប្រែចែកជូនអ្នកទាំងអស់គ្នានៅក្នុងការសិក្សាភាសាអង់គ្លេសហើយពីមុនបកប្រែយើងទៅកត់ពាក្យកាសែតនៅខាងក្រោម បាទចូលទៅក្នុងសិភើជាមុនសិនទៅបាទអញ្ចឹងមានប្រមាណពាក្យនេះបងប្អូនអាចកត់ចូលទៅក្នុងសិភើបាទខ្ញុំបាច់ចាំអានទេបងប្អូនស្តុកវីដេអូក្នុងមួយផ្លែតហើយកត់ពាក្យហ្នឹងចូលទៅក្នុងសិភើទៅបាទព្រោះរៀងប្រាសាយអត់សូវប្រើសម្លេងច្រើនទេហើយវីដេអូហ្នឹងប្រហែលជារៀងខ្លីទេមិនបានវែងទេ ហើយបែរជាខ្ញុំមិនបានអានភាសាអង់គ្លេសទេអាចថាបកប្រែយើទាំងមងណាបាទគេចំណងជើងគេដាក់ថា crossing នឹងយើងចាំថាចំណងជើងកសែតគេអត់ប្រើ will អត់ប្រើ be going to ឬក៏អីផ្សេងទេគេប្រើពាក្យ to ដើម្បីបង្ហាញពីអនាគតកាលណាបាទនឹងអញ្ចឹងយើងចាំសម្រាប់ឃើញ to បកប្រែនឹងណា បាទទទួលស្គាល់រេកណាយើងបកទទួលស្គាល់អ្នករៀនចប់ពីមហាវិទ្យាល័យពីប្រទេសវៀតណាមបាទក្រេតស្វេនហ្នឹងគឺអ្នករៀនចប់បរិញ្ញាបត្រណាបាទឬក៏មហាវិទ្យាល័យគេរូបភាពនៅប្រទេសវៀតណាមបាទមន្ទីរពេទ្យសាលាគេគេកសែតខ្មែរថែមអូខេឥឡូវបាទបងប្អូនស្តុកវីដេអូនឹងមួយផ្លែតទៅហើយ យើងបកប្រែទៅទាំងអស់គ្នាចំណុចនេះយើងបកប្រែការពីថ្ងៃសុខបាទការពីថ្ងៃសុខក៏បានយើងបកប្រែក្រសួងសុខាភិបាលមុនក៏បានដែរពាក្យនេះក្រសួងសុខាភិបាលពាក្យ Health Ministry យើងអាចដាក់ The Ministry of Health ក៏បានដែរណាសំណេរយើងគួរតែចេះស្ទាយនៅក្នុងការ writing ប្រសិនបើ paragraph ទី 1 យើងសេបែប Health Ministry paragraph ទី 2 យើងដាក់ថា the ministry of health ដោយប្រើពាក្យ of បាទ preposition of ណាបាទការពីថ្ងៃសុខក្រសួងសុខាភិបាលបានផ្លាស់ប្ដូរ reverse ផ្លាស់ប្ដូរបាទកាត់ពាក្យហ្នឹងមួយផ្លាស់ប្ដូរគោចំហណាបាទប្ដូរអូខេបានផ្លាស់ប្ដូរគោចំហរបស់ខ្លួនពាក្យណាគោចំហរ stand អាពេលនឹងស្មើពាក្យថា position ដែរកត់ទុកមួយទៀតស្ដីពីដំណើរការ process ហ្នឹងគឺដំណើរការដើម្បីទទួលស្គាល់គេស្មើពាក្យថា recognize ដែរពេលនេះ accredit ទទួលស្គាល់អ្នករៀនចប់ពីមហាវិទ្យាល័យសាលា8មកពីសាកលវិទ្យាល័យទាំងឡាយនៅក្នុងប្រទេសវៀតណាមបន្ទាប់ពី following នេះយើងបកប្រែថាបន្ទាប់ពី វាស្មើទៅនឹងពាក្យថា in the wake up ឬក៏ស្មើពាក្យថា after ប៉ុន្តែ following បូកជាមួយនឹង noun phrase បាទ noun phrase មិនមែនបូក sentence ណាបាទបន្ទាប់ពីបទបញ្ជា 1 2 លោកនាយករដ្ឋមន្ត្រីហ៊ុនសែនបន្ទាប់ពីអ្នករៀនចប់ពីមហាវិទ្យាល័យបានរិះគន់ complaint ហ្នឹងយើងបកប្រែថាម៉េចរិះគន់ តូនតែនៅលើគេហទំព័រ Facebook របស់សម្ដេចបាទ According to a press statement, នេះបកប្រែថាសេចក្តីប្រកាសព័ត៌មានបាទមួយបានឲ្យដឹងថានេះបើយោងតាម according to នឹងយោងតាមសេចក្តីប្រកាសបាទតាមព័ត៌មានមួយបានឲ្យដឹងថាក្រសួងសុខាភិបាលឥឡូវនឹងបាទឬក៏យើងបកប្រែថាឥឡូវមុនក៏បានដែរឥឡូវក្រសួងសុខាភិបាលនឹង ទទួលស្គាល់ជាផ្លូវការអូហ្វីសលីយើងបើប្រែថាជាផ្លូវការជាផ្លូវការនៅសញ្ញាបត្រ degree degree យើងបើប្រែថាសញ្ញាបត្រ 8 មកពីវិទ្យាស្ថានបាទស្របច្បាប់នៅក្នុងវិស័យសុខាភិបាលពាក្យ sector នេះស្មើពាក្យមួយចំនួនដូចជាពាក្យថា field ដូចជាពាក្យថា area ដូចជាពាក្យ domain ដូចជាពាក្យមួយចំនួនទៀតបាទ វិស័យ 8 នៅក្នុងប្រទេសវៀតណាមដោយគ្មានការប្រឡងបន្ថែមទៀតណាមួយនោះទេ
simple passive តាមពិតមកពីឃ្លាថា to make the decision បាទតែពេលសេជា passive យើងអានេះមកធ្វើជាប្រធាន បន្ទាប់ពីគេបន្ទាប់ពីសិស្សានុសិស្សពេទ្យមួយក្រុមបាទសិស្សានុសិស្សមានន័យថាចាប់ពីពីរអ្នកឡើងទៅហើយដែលបានបញ្ចប់បាទរៀនចប់ពីប្រទេសវៀតណាមបានត្អូញត្អែរឬរិះគន់បាទគេ ខ្លះទៀតមកអឺ the boss ការបង្ហោះនេះបាននិយាយថាសញ្ញាបត្ររបស់ពួកគេគឺមិនត្រូវបានគេទទួលស្គាល់ពីក្រសួងសុខាភិបាលនោះទេពីព្រោះពួកគេបានតម្រូវឲ្យប្រឡងបន្ថែមទៀត additional សម្រាប់ពេលតា extra ឬក៏ further បាទគោលការណ៍មួយដែលកំណត់ដោយក្រសួងសុខាភិបាលក្រសួងសុខាភិបាលបានតម្រូវ require របស់បាទតម្រូវឬក៏ទាមទារបាទតម្រូវឲ្យបាទតម្រូវឲ្យអីឲ្យអ្នករៀនចប់ពីសាកលវិទ្យាល័យវៀតណាមដើម្បីធ្វើការប្រឡង ពេទ្យសាជាថ្មីរីតេកគេប្រើបច្ច័យរីនឹងគឺម្ដងទៀតអាហ្គែនយល់ទេបាទពីមុនប្រៃអឺនឹងយើងបើប្រែមកបាទប្រៃអឺយើងបើប្រែថាបីហ្វរបាទប្រៃអឺធូឌូសាំធូឌូវីងសាំស៊ីងពីមុនអនុវត្តពេទ្យនៅក្នុងប្រទេសកម្ពុជាដើម្បីអ៊ីនអឺធូសម្រាប់ពេទ្យថាសូអាសធូដែរពាក្យហ្នឹងណាតាមមុនខ្ញុំធ្លាប់បញ្ចេញវីដេអូមួយ ពាក់ព័ន្ធទៅនឹងការប្រើប្រាស់អ៊ីនអឺធូឬក៏សូអាសធូបំពេញស្តង់ដារពេទ្យនៅក្នុងប្រទេសកម្ពុជា the country សម្រាប់ប្រទេសកម្ពុជានឹងឯងហេប៉ារ៉ាក្រាបចុងក្រោយអ្នករៀនចប់ពីមហាវិទ្យាល័យបានរិះគន់ថាវិធានការបែបនេះសាច់អឺមេសឺនវិធានការបែបនេះគឺមិនចាំបាច់នោះទេអានេះវាយើងបកប្រែថា because ពីព្រោះអាបបកប្រែបានច្រើនបកប្រែថាវ៉ែនក៏បានវ៉ាល់ក៏បានដែរពីព្រោះការប្រឡងគឺត្រូវបានធ្វើរួចរាល់មកហើយនៅក្នុងមន្ទីរពេទ្យក្នុងប្រទេសវៀតណាមចំណុចនេះយើងអាចសរសេរថា in Vietnam ដាក់ apostrophe មួយមកហើយដាក់ hospital ជៀសវាងការប្រើ in ច្រើនពេកអូខេបែបប៉ុណ្ណឹងការបកប្រែកាសែតបញ្ចប់តែប៉ុណ្ណេះហើយប្រសិនបើបងប្អូនទាំងគ្នាមានចំណាប់អារម្មណ៍នៅក្នុងការសិក្សារៀនបកប្រែកាសែត អាចមកចូលរៀនបកប្រែកាសែតជាមួយខ្ញុំតាមរយៈលេខទូរស័ព្ទនៅខាងក្រោមហើយកុំភ្លេចជួយแชร์វីដេអូមួយនេះទៅកាន់អ្នកដទៃទៀតប្រសិនបើគិតថាវីដេអូមួយនេះមានសារៈប្រយោជន៍ជម្រាបលា